អ្នកគ្នាបាទថ្ងៃនេះយើងមកជីកដីទៀតហើយប៉ុន្តែប្លែកទេបងប្អូនអាជីកសផុកថ្ងៃនេះបាទកប់សេរីបាទនេះកងឡានដល់មានតែ2 3នាក់ទាំងនោះបាទឥឡូវជីកអានោះជីកពេញមួយឡាននោះបាទ OK គឹមហៃពេញនៅ ពេញហើយពេញហើយ OK ឥឡូវពេញហើយតោះធ្វើការបើកឡើងមកគឹមលីបើកស្រួលបើកស្រួលត្រឹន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 បាទឡានយើងថ្ងៃហ្នឹងបែបហោះអូបើកទៅមុខទៅតែនេះបាទលែងជាប់ជើងហើយបាទ OK តោះគឹមហៃទៅមុខក្រោយត្រែន OK ដល់កន្លែងចាក់ហើយបាទគឹមលីចាក់រុនរុនវ៉ាវចាក់សផុកហ្មងថ្ងៃនេះបាទជីកបានដីផុកទេបាទ OK ឥឡូវធ្វើការជីកទៀតហើយ យើងជើង អូ គេ ខេបាទអូនោះលៀងជើងទៀតបាទឡានជាប់ផុកហើយបាទយ៉ាងណាកុំទៅនងមុតនេះលើបែងលើទៅលេងខាងនោះខាងនោះទៅខាងនោះហើយនៅទៅដល់បែកជើងទៅនៅលើគោកសសទៅចុះដីចុះទឹកយ៉ាប់មែន OK បាទឥឡូវកំពុងធ្វើការបោះវាចេញមក OK ឥឡូវជីទៀតដល់មកជីទៅចុះទឹកធ្វើអីនៅលើគោកសសហ្នឹងបែងដបនៅក្រោមនោះចេះតែចុះដែរនៅគឹមលីចាក់ដីលឿនណា មានណាទេ យ៉ាងណាជួយជីឲ្យគឹមលីមកជី ខ្ញុំចូលអាវិញ ជោគទាំងពីរនាក់ហ្នឹងមកលឿនឡើងឆាប់ពេញជោគមួយយកតាប្រាក់អើប៉ាវាយយ៉ាងណាមើលហើយតាប្រាក់អើប៉ាវាយ ថប់ទឹកវិញ បាទឥឡូវតកងយើងកំពុងធ្វើការកាយដៃមកបងប្អូនបាទដោយសារអិចវាលាក់ខ្លាំងពេកបងប្អូនបាទដល់ខបាទឥឡូវនោះដៃបងបាទគីមលីចិត្តប្រឡាក់អត់បានហើយគីមលីបានហើយអោះបឡើងគីមលីយ៉ាងណាងើបចេញពីទឹក OK បាទឥឡូវមកបងប្អូនបាទឋានឋានឋានបាទមកដល់កតូចតូចតូច OK បាទល្អខ្លាំងមែនតើបាទគីមលីចាក់ ខ្ញុំចាក់មុនណា OK ចាក់មុនបងគឹមហៃអឺ OK បាទឥឡូវកំពុងធ្វើការបមកទៀតណាអរគឹមហៃឋាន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 ចាក់យីនធីនវ៉ាវ OK បងវិញបងមុនបាទដែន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  តែខ្ញុំប្រកាប់មកហ៎ OK បាទឥឡូវកំពុងធ្វើការចាក់បន្ថែមទៀតហើយបាទជីកមកថែមទៀតមុនបាទឥឡូវជីកដៃហ្មងបាទលឿនបាទដល់កដាក់ពីរដៃពេញបាទ OK នេះកំពុងធ្វើការជីកដើមមុនបាទ អូយ កបាទកប់ស៊ីរីរីបាទ មកប្រឡាក់អូនអស់ហើយ